nên prakirak để miền pravasaja xong để mặt lăng trong nó lên xong chia sẻ để sẻ cả mặt cả chặt tăng để giúp chúng bạn giúp cho mặt kiếm chút và tăng cả cua nó không có căng này kiếm đi để chiếm cái lòng tức tập tiệm và có cái đầu tiệm có cái đầu chỉ thi bằng phát chấm có thể ra đầm nền mà nó bỏ vào đầu chia chỉ thi sẽ cả ra kiếm cái nạn chặt tăng cả mặt thi bằng lòng xong óp ó xà tổ Tom korup utisaniam pra upachia pra prathiana chutao thach ong knong thana pra ong chia pra me kon khaet ning chia pra prathian puttika siksa khaet rawing som op o sa to som korup utisaniam pra upachia chota pasato thach wai knong thana chia anupathian chantrai nei samakom rasang samki snae chia khaet Som utisaniam pra upachia ka thammo kum ngop tong chi anupathien samakom prasong samki snae chiet khaet. Som utisaniam padecha prakun sangkha pacho tao trueng hueng chi anupathien samakom prasong samki snae chiet khaet. Som utisaniam pra upachia thana sampanno thai kueng chi samachik samakom khaet som op o sa to. Som utisaniam Prabhupachiya Sơn Kriu, chia samachik chân trai nei samakom khaet som op o sa to. Som utisaniam, Padechapkun Yueng Wang Na, chia anukon tikrong trawing som op o sa to. Som utisaniam, Padechapkun Kum Sa, nâng sa, thang pi, cứ pathoma phum, nâng tutaya phum, khnong niem chia peke chân prolong som op o sa to phong da. ចេងការឧទ្ទេសនាសវកម្មគណៈកម្មការមេប្រយោគត្រង់ចំណុចនេះខ្ញុំប្រកាសអាណាសូមអនុញ្ញាតអរតនេប្រឧបជាប្រមេកនខេតនិងក្នុងឋានៈជាប្រធានគណៈកម្មាធិការពុទ្ធិកសិសាខេតដើម្បីធ្វើសុន្ទរកថាសវកម្មគណៈកម្មការមេប្រយោគសូមអរតនេនិមន្តដោយសេចក្តីអនុគ្រោះ Rom nomah ka jumpoh pada kena kerai. Rom rumrup jumpoh punya lekan ni popokari jual kruk kemnon. Rom kuai mengkom jumpoh pada jukun perubucia dari kia perutian semakum bersang samki kena jik kat terwing. Neng kia permai kondrom. Neng pra menteri sang nemon jorum kenong-kenong มหาปิธีในสมัยประลองในวรเทียนนี้ไอ้มันต่อมาเที่ยวกระทรวงถวายบังคมจมปอพระราชกุลประกาศนาครบประลองได้เที่ยวประเจ้าอธิการก็โดยเที่ยวลูกครัวจันทร์ไตรให้หนึ่งครบลูกน้องออกกาเฟ่นี้ วันเลือดโดยคณะกรรมการวัดก็โดยเชียร์ญาติโยมพุทธบริษัทต่างอ๋อแต่ปานเก่งมากร่วมบัตรไทยดาวลาลึกในกรุงโอกาสเป็นนี้ยมเลือดโอกาสตัวตกทุกโดยเจตใดรอบอ่านลัทธนาโดยเจตใดสังคมอย่างก็กระเดาปานเพื่อเชียร์ยังรอยนำ ขอทำคุณยมประกาศนาสมนมัสการจมพ่อพระรัตนตรัยโดยจิตใจกรุบสมกรมจมพ่อพระอุปเชียพระอิจฉาคุณพระมนตรีจองกรุบธนาลุกรมโดยจิตใจกรุบดอกมากสมสมแรงเราจิตใจนัทนาลีกเรียกราชลาจมพ่อพระฤาษีคุณประกาศนากรุบพระองค์แต่วัดตมีนโนกรงโอกาสนี้ ส่งเทวโนจิตได้รอบอ่านจมพ่อลูกครูนักครูคณะเมื่อประโยคเกี่ยวกับพระนามจำรานปอรอดอ้อน้องใจย้อนหักสมัยไงนี้ยมประกาศนาสมาพิบพุทธเมียนทุกปุตติสบายดีเกลียดเจียอาเตปารมาจมพ่อการในมนุษย์การจักรตรงนี้
ព្រះសង្ឃាភិបាលដែលជាចៅអធិការអារាមដ្ឋាននេះមេត្រា 6 បេកសិសទាំងឡាយត្រូវចេះរក្សាការពារផលប្រយោជន៍ក្រុមដែលជាសម្បត្តិរបស់ជាតិនិងពុទ្ធសាសនារក្សានាម័យឲ្យបានល្អក្នុងរយៈកាលដែលខ្លួនមកស្នាក់នៅបណ្ដោះអាសន្នមណ្ឌលប្រឡង ចេះរោមសាមគ្គីស្រឡាញ់រាប់អានគ្នាទៅវិញទៅមកពេលប្រកាសជូនលទ្ធផលប្រឡងបើពេកសិសណាអវត្តមានដែលគណៈអធិបតីមេប្រយោគមិនបានជ្រាបហេតុជាមិនទេចាត់ទុកជាការប្រឡងរបស់ពេកសិសនោះជាមោឃៈបណ្ដាអច្ឆតិកៈច្បាប់អច្ឆតិកៈទាំង 6 នេះទាំង 6 មេត្រានេះបើពេកសិសរូបណា 1ប្រព្រឹត្តប្រព្រឹត្តបទល្មើសលើកទី1ក្នុងលក្ខណៈស្រាលត្រូវដកពិន្ទុក្នុងវិញ្ញាសាប្រឡងប្រព្រឹត្តបទល្មើសលើកទី2ត្រូវប្រកាសជូនវិបត្តិនៅពេលប្រកាសលទ្ធផលប្រព្រឹត្តបទល្មើសលើកទី3ត្រូវនៅវិបត្តិផ្សេងគ្នានិងវិបត្តិលើកទី1ជាលក្ខណៈថ្ងន់ត្រូវបណ្ដឹងចាញ់ឲ្យចាញ់ផុតពីមណ្ឌលប្រឡង នឹងហាមមិនអោយចូលប្រឡងនៅឆ្នាំខាងមុខទៀតមានតែគណៈគ្រប់គ្រងគណៈកម្មាធិការពុតិកសិក្សាខេត្តទើបមានសិទ្ធិកែប្រែនៅអច្ឆតិកៈច្បាប់នេះអច្ឆតិកៈច្បាប់នេះមានសុពលភាពចាត់តាំងពីថ្ងៃចុះប្រហោលិកាប្រះមេគុនប្រះប្រធានពុតិកសិក្សាប្រះប្រធានបច្ចុប្បន្នទៅអង្គតែចប់តែប៉ុណ្ណេះសូមអរគុណ ដើម្បីបានជាតំណាងមានជាកថាតំណាងឲ្យគណៈកម្មការមេប្រយោខ្ញុំប្រកាសអំណាចូលអរតនានិមន្តព្រះរាជគុណភិក្ខុរីដែលក្នុងឋានៈព្រះអង្គជាសមាជិកជាចិនត្រៃនៃសមាគមខេត្តលង្កានវេទិកាធ្វើកថាតំណាងឲ្យគណៈកម្មការមេប្រយោខ្ញុំអរតនានិមន្តពីមានវីរៈបរិយនិងវីរៈសមណៈ សូមក្រាបថ្វាយបង្គំព្រះរាជប្រគុណព្រះប្រធានសមាគមសង្ឃសមិទ្ធិស្នេហាជាតិខេត្តព្រះរាជគុណព្រះមេគុនខេត្តទីក្រុងព្រះរាជគុណព្រះថេរានុថេរៈក្នុងនាមជាគណៈកម្មការមេប្រយោគជាទីក្រុងនិងសូមធ្វើភារកិច្ចចំពោះសមណនិស្សិតសមណសិស្សសានុសិស្សគ្រប់អង្គនិងរូបជាទីក្រុងនិង ចម្រើនពរគ្រូបណ្ឌិតតាចារ្យព្រឹទ្ធាចារ្យក្នុងនាមជាគណៈកម្មការនៃប្រយោគដែលវត្តមាននាឱកាសនេះថាត្រូវក្នុងឱកាសតមហោឡារិកនៃកម្មវិធីប្រឡងសញ្ញាបត្រគណៈពុតិកមធ្យមសិក្សាបឋមភូមិនិងទុតិយភូមិពុទ្ធសាសនាទី1561 ព្រះសាសនាទី1យើងខ្ញុំជាគណៈកម្មការមេប្រយោគគ្រប់អង្គនិងរូបមានសេចក្តីសោមនស្សរីករាយយ៉ាងផុតពេកចំពោះលទ្ធផលនៃការខិតខំប្រឹងប្រែងណាស់ណែងអស់ពីឌួងការតី
ព្រះអង្គតាំងកាយពលអំពីគណៈមន្ត្រីសង្ឃៈគណៈមន្ត្រីសង្ឃស្រុកព្រំព្រមតាំងប្រដេជ្ជប្រគុណប្រអូទេសាចាលោកគ្រូដែនគ្រូរដ្ឋអង្គគ្រូកម្ពុជាសិក្សារៀនសូត្ររបស់ព្រះសង្ឃដែលកូនចៅខ្មែរការសិក្សារៀនសូត្រគឺជាកេរដំណែលវប្បធម៌ហើយក៏ជាភារកិច្ចរបស់ជាតិយើងទាំងមូល រដ្ឋកុលបុត្រកុលបុត្រខេតាកូនចៅខ្មែរយានៈសិក្សារៀនសូត្រដោយប្រការយ៉ាងនេះក្នុងស្មារតីរបស់កុលបុត្រខ្មែរគ្រប់រូបនិងការយកចិត្តទុកដាក់អំពីគណៈមន្ត្រីសង្ឃខេត្តគណៈកម្មាធិការពុទ្ធិកសិក្សាខេត្តនិងបណ្ដាវត្តដែលបើកបន្ទប់រៀនជាពិសេសគឺការចាប់អារម្មណ៍អំពីសំណាក់ ប្រជាវតីការគណៈកម្មការវត្តសិលាប្រោតមតលបានព្រមព្រៀងគ្នាជាឯកច្ឆន្ទជាធ្លុំមួយរົບកម្មវិធីប្រឡងសញ្ញាបត្រជូនចំពោះបេក្ខសិស្សតាំងពីថ្នាក់គឺថ្នាក់ពុទ្ធិកមធ្យមសិក្សាបឋមភូមិនិងថ្នាក់ពុទ្ធិកមធ្យមសិក្សាទុតិយភូមិកិត្តិយានុភាព ដ៏ឧត្តមឧត្តមសម្រាប់យើងទាំងឡាយជាអាចារ្យបង្រៀនបានមានមន្តនឹងជាចូលរួមក្នុងកម្មវិធីប្រឡងសញ្ញាបត្រផ្នែកពុទ្ធិកមធ្យមសិក្សាបឋមភូមិនិងផ្នែកពុទ្ធិកមធ្យមសិក្សាទុតិយភូមិប្រសិទ្ធិយងជាគណៈកម្មការមេបយោគជាអ្នកធ្វើនៅអធិការកិច្ចសម្រាប់នៅជោគវាសនា ជូនដល់ពេកកសិទ្ធទាំងអស់ដែលបានខិតខំប្រឹងប្រែងសិក្សាស្រាវជ្រាវនៅចំណេះវិជ្ជាយ៉ាងប្រចាំអស់រយៈកាលប្រពួតខែបាលាយមកខែនេះយើងខ្ញុំធ្វើនៅបដិញ្ញាវាចាចំពោះអង្គប្រជុំរួមគឺយកអំពីកម្លាំងស្មារតីព្រមតាំងសមត្ថភាព អនុវត្តល្អរាល់ភារកិច្ចដែលគណៈមន្ត្រីសង្ឃបានប្រកាសជូនដើម្បីនាំមកនូវប្រយោជន៍ជូនសង្គមជាតិនិងព្រះពុទ្ធសាសនាម្យ៉ាងវិញទៀតដើម្បីបង្កគ្លៀនជាតិឡើយហោសូមអរប្រគុណ